الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم والذي أوحينا إليك من الكتاب هو الحق والذي أوحينا إليك من الكتاب هو الحق مصدقا لما بين يديه إن الله بعباده لخبير بصير ثم أورثنا الكتاب الذين اصطفينا من عبادنا فمنهم ظالم لنفسه ومنهم مقتصد ومنهم سابق بالخيرات بإذن الله ذلك هو الفضل الكبير ที่ต่อคำที่ตัฟซีรุรอานในสุท้ายในคณงสุราฟาติรปีอายะที่31และอัลลอฮฺ سبحانه และ تعالى บานิมตุธาวัลลัดีอูฮัยนาอิไลกะมินัลกิตาบฮุวัลฮักกะมินัยทาเอาไว้ได้ยืนบานផ្ដល់ وحي ឲ្យអ្នកអំពីគីតាបនោះវាគឺជាការពិតមុសាឌីកលីមាបៃណយដៃវាបញ្ជាក់ពីអ្វីដែលមានពីមុនវាអ៊ីនណាល់ឡោះបិឥបាឌីហ៊ីលខាប៊ីរុមបស៊ីរប្របកណ្ណាអាឡាស៊ូហានូតាឡាគឺជាអ្នកដែលដឹងនិងអ្នកដែលឃើញបណ្ដាខ្ញុំរបស់ទ្រង់ទីយោតាមអាយ៉ានីអាឡាស៊ូហានូតាឡាចាំបញ្ជាក់ប្រាប់ថាអ្វីដែលអាឡាស៊ូហានូតាឡាបានផ្ដល់ជាវហីអោយនប៊ីមូហាំម៉ាត់សាឡឡោះអាឡៃហ៊ីវសាឡាមនៃគីតាបដែលអាឡាស៊ូហានូតាឡាបានបញ្ជាក់គឺគម្ពីរអល់កូរអានវាគឺជាការពិតហើយកូរអានគឺវាបញ្ជាក់ពីអ្វីដែលមានពីមុនមានន័យថាវាបញ្ជាក់ពីអ្វីដែលមានដែលអាឡាស៊ូហានូតាឡាបានបញ្ជាក់អោយរ៉ាសូលមុនហើយឡប្រាប់ថាអ៊ីនណាឡោះបិឥបាឌីហ៊ីលខាប៊ីរុមបស៊ីរតបកណ្ណាអាឡាស៊ូហានូតាឡាគឺជាអ្នកដែលដឹងនិងជាអ្នកដែលឃើញញោមរបស់ទ្រង់ទាំងឡាយចំណុចខាងចុងអាយ៉ាត់នេះអាឡាស៊ូហានូតាឡាបានប្រាប់យើងពីចំណេះដឹងដ៏ពេញលេញរបស់អាឡាស៊ូហានូតាឡាគឺអាឡាស៊ូហានូតាឡាដឹងទាំងអស់រាល់ទង្វើដែលយើងធ្វើរាល់ទង្វើដែលយើងគិតអាឡាដឹងពីអ្វីដែលបានកើតឡើងរួចអ្វីដែលកំពុងកើតឡើងហើយអ្វីដែលមិនទាន់កើតឡើងនៅពេលខាងមុខគឺអាឡាស៊ូហានូតាឡាដឹងទាំងអស់នេះជាភាពពេញលេញនៃចំណេះដឹងរបស់អាឡាស៊ូហានូតាឡាហើយអាឡាស៊ូហានូតាឡាគឺជាអ្នកដែលមើលឃើញបំផុតគ្មានអ្វីមួយដែលអាចលាក់បាំងពីអាឡាស៊ូហានូតាឡាបានទេអញ្ចឹងសួរថានៅពេលដែលអ្នកឥស្លាមគាត់ចង់សាងនៅទង្វើបាបកម្មណាមួយហើយគាត់ជានិច្ចកាលជាធម្មតាគឺគាត់មានការខ្វះអៀនកាលណាគាត់សាងបាបកម្មជាមួយមុខមនុស្សសួរថាតើគាត់មិនខ្វះអៀនពីអាឡោះស៊ូហានូតាឡាទេឬយ៉ាងម៉េចនៅពេលគាត់សាងបាបកម្មហើយអាឡោះស៊ូហានូតាឡាជាអ្នកបង្កើតមនុស្សជាម្ចាស់របស់មនុស្សកំពុងតែលើកឿយទង្វើដែលគាត់ធ្វើនោះនិយាយទៅថាបុគ្គលម្នាក់ដែលគាត់ចង់ស៊ីណាប្រសិនបើឪពុកម្ដាយរបស់គាត់នៅជាមួយមកគាត់សួរថាគាត់ទៅស៊ីណារួចអត់ឬក៏អ្នកជិតខាងរបស់គាត់កំពុងតែមើលឃើញគាត់ឬអ្នកផ្សេងកំពុងតែមើលឃើញគាត់និយាយថាគាត់មានការខ្វះអៀនអំពីមនុស្សប៉ុន្តែអ្នកខ្លះនៅពេលដែលគាត់ថត់នៅទីកន្លែងដែលមនុស្សមើលមិនឃើញគាត់ហ៊ានសើបាបកម្មគាត់ភ្លេចថាអ្នកដែលមើលឃើញគាត់ច្បាស់ជាងមនុស្សទាំងអស់គឺអាឡោះស៊ូហានូតាឡាកំពុងតែមើលឃើញគាត់ទោះបីនៅទីងងឹតទោះបីនៅទីកន្លែងស្ងាត់ទោះបីទីកន្លែងដែលគ្មានមនុស្សទៅដល់ក៏អាឡោះស៊ូហានូតាឡាមើលឃើញទាំងអស់រាល់ទង្វើរបស់គាត់អញ្ចឹងអ្នកឥស្លាមគឺគាត់សាងបាបកម្មទៅមិនរួចដោយសារការស្គាល់អាឡោះស៊ូហានូតាឡាដឹងថាអាឡោះមើលឃើញគាត់នៅគ្រប់ទីកន្លែងអញ្ចឹង
អឡោះសុផានុតាមើលឃើញគាត់នៅគ្រប់ទីកន្លែងអញ្ចឹងបានមានបរិសម្ណៈគាត់ចង់សាងបាបកម្មហើយគាត់មកសួរអ្នកចេះដឹងម្នាក់គាត់ថាគាត់ទ្រាំអត់បានទេអំពីប្រការមួយនឹងប្រការមកសយ័តទៅជាមួយអឡោះសុផានុតាប្រការដែលជាបាបកម្មទៅជាមួយអឡោះសុផានុតានឹងនៅពេលនោះអ្នកចេះដឹងម្នាក់នោះប្រាប់គាត់វិញថាប្រសិនបើអ្នកមានសមត្ថភាពទៅប្រព្រឹត្តទង្វើអាក្រក់នឹងនៅទីកន្លែងណាមួយដែលអល់ឡោះសុផារូតឡាមើលមិនឃើញអ្នកធ្វើវាចុះចឹងសួរថាតើយើងអាចទៅកន្លែងណាដែលអល់ឡោះសុផារូតឡាមើលអត់ឃើញចឹងនៅពេលដែលបុគ្គលម្នាក់គាត់ថប់ស្រានៅពេលដែលបុគ្គលម្នាក់គាត់ចង់ស៊ីណានៅពេលដែលបុគ្គលម្នាក់គាត់ចង់ទៅគេជ្រប់សម្បត្តិអ្នកដទៃចឹងគាត់ត្រូវដឹងថានៅជាមួយគាត់គឺមានមឡាអ៊ីកាត់ដែលរងចាំកត្រាទង្វើរបស់គាត់គឺមើលឃើញគាត់ហើយអល់ឡោះសុផានុតាឡាជាម្ចាស់គឺកំពុងតែមើលឃើញគាត់ចឹងនៅពេលដែលគាត់ចង់សាងទង្វើអក្រក់ណាមួយគឺគាត់ត្រូវមានការខ្មាស់អៀនចំពោះអ្នកដែលកំពុងតែមើលឃើញគាត់ចាំនៅក្នុងអដេសមួយរស្លាសអល់សាឡាមបានមានប្រសាសន៍ថាបើលំទស្តាហីហ្វស្នាម៉ាស៊ីមានតែប្រសិនបើអ្នកមិនចេះខ្មាស់អៀនទេនោះគឺអ្នកចង់ធ្វើអ្វីក៏ធ្វើទៅចុះមានថានៅពេលដែលអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះសុផានុតាឡាគាត់បាត់បង់សិផាតខ្មាស់អៀននឹងកន្លែងនេះមានថាអ៊ីម៉ានរបស់គាត់ក៏បាត់បង់ទៅតាមនោះដែរនៅពេលដែលគាត់បាត់បង់ទាំងស្រុងមានថាអ៊ីម៉ានរបស់គាត់ក៏អាចបាត់បង់ទាំងស្រុងឬក៏ស្ទើរតែទាំងស្រុងដែរព្រោះជាធម្មតាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះគឺគេមានសិផាតខ្មាស់អៀននឹងទោះបីនៅទីកន្លែងដែលមនុស្សមើលមិនឃើញប៉ុន្តែទី1គឺខ្មាស់អៀនខ្លួនឯងទី2ដែលធំបំផុតគឺខ្មាស់អៀននឹងអល់ឡោះសុផានាហូតាឡាចឹងនៅពេលដែលបុគ្គលម្នាក់គាត់ចង់កាប់កេងទ្រព្យសម្បត្តិអ្នកដទៃហើយប្រកាសដឹងថាមនុស្សមើលឃើញគាត់គាត់មិនហ៊ានកាប់កេងទេប៉ុន្តែនៅពេលគាត់ដឹងថាអល់ឡោះសុផានុតាកំពុងតែមើលឃើញគាត់តើគាត់ហ៊ានឬអត់ហើយអល់ឡោះគឺជាអ្នកដែលតបស្នងទៅលើរបស់គាត់មនុស្សមិនមានលទ្ធភាពតបស្នងអ្វីដល់គាត់ទេប៉ុន្តែអល់ឡោះសុផានុតាជាអ្នកដែលមើលឃើញគាត់ហើយជាអ្នកដែលអាចឲ្យគាត់ចូលឋាននរកជាអ្នកដែលមានសមត្ថភាពក្នុងការដាក់ទណ្ឌកម្មគាត់នៅក្នុងឋាននរកអញ្ចឹងយើងជាអ្នកឥស្លាមគឺចាំបាច់ត្រូវតែសិក្សាស្វែងយល់អំពីអ្វីដែលអល់ឡោះសុផានុតាឡាបានផ្ដល់ជាចំណេះដឹងដល់យើងហើយចំណេះដឹងដែលមានលក្ខណៈគង់គួរបំផុតគឺចំណេះដឹងដែលតកតងនឹងអកីដាចំណេះដឹងដែលតកតងនឹងតៅហេតចំណេះដឹងដែលតកតងនឹងការស្គាល់អល់ឡោះសុផានុតាឡាដែលពេលដែលបុគ្គលម្នាក់គាត់កាន់តែស្គាល់អល់ឡោះសុផានាហូតាឡាការកោតខ្លាចរបស់គាត់ជាមួយអល់ឡោះគឺកាន់តែខ្លាំងការខ្មាស់អៀនរបស់គាត់ពីអល់ឡោះគឺកាន់តែខ្លាំងប៉ុន្តែនៅពេលដែលបុគ្គលម្នាក់គាត់ធ្វើអ៊ីបាដាតដោយមិនស្គាល់ថាតើនរណាដែលគាត់ធ្វើអ៊ីបាដាតពីពេលខ្លះអ៊ីបាដាតរបស់គាត់គឺធ្វើឲ្យតែរួចពីដៃទេមិនធ្វើដោយចេញពីចិត្តមិនធ្វើដោយការផ្ចិតផ្ចង់នោះទេទាំងយើងជាអ្នកឥស្លាមគឺត្រូវដឹងថាអល់ឡោះដឹងពីអ្វីដែលមាននៅក្នុងចិត្តយើងនៅពេលដែលយើងធ្វើអ៊ីបាដាតដែលជាការគោរពសក្ការៈទៅជាមួយអល់ឡោះសុផានាហូតាឡាឲ្យតែរួចពីដៃដោយមិនមានការកាប់ផ្លាច់ទៅជាមួយអល់ឡោះនោះយើងក៏ត្រូវដឹងដែរថាតើការតបស្នងរបស់អល់ឡោះជាមួយអ៊ីបាដាតដែលយើងធ្វើនោះគឺយ៉ាងម៉េចព្រោះអល់ឡោះមិនត្រឹមតែមើលលើទង្វើខាងក្រៅយើងទេគឺមើលធ្លុះដល់អ្វីដែលយើងគិតនៅក្នុងចិត្តរបស់យើងអ្វីដែលមាននៅក្នុងចិត្តរបស់យើងអញ្ចឹងប្រសិនបើបុគ្គលម្នាក់ក៏សម្ដែងចេញមកក្រៅនូវភាពល្អប្រសើរហើយក៏លាក់ទុកនៅក្នុងចិត្តនូវភាពស្មោះគ្រោងរបស់គាត់នូវភាពអាក្រក់របស់គាត់ទង្វើខាងក្រៅរបស់គាត់គឺមិនមានប្រយោជន៍ដល់គាត់ទេនៅថ្ងៃដែលជួបនឹងអល់ឡោះសុផានៅតាឡាហើយយើងទាំងគ្នាបានដឹងនៅក្នុងអាទិសដែលនបីបានរំលឹកអំពីអ្នកដែលរយៈនៅក្នុងទុនយានៅក្នុងចំណោមនោះគឺមានអ្នកដែលគាត់សូត្រកូរអានទៅពេលយប់ទៅពេលថ្ងៃនៅថ្ងៃគីយ៉ាមាតគាត់ប្រាប់អល់ឡោះសុផានាហូតាឡាថាគាត់ការរស់នៅក្នុងទុនយាគឺគាត់សូត្រកូរអានទាំងយប់ទាំងថ្ងៃ
ពេលនោះអាឡោះស៊ុបហានតាឡាបានបញ្ជាក់ប្រាប់ថាគាត់ថាគាត់សួរដើម្បីអាឡោះស៊ុបហានតាឡាអាឡោះក៏បានតបទៅគាត់វិញថាការពិតមិនដូច្នោះទេអ្វីដែលអ្នកធ្វើគឺមិនដើម្បីយើងទេគឺដើម្បីមនុស្សអញ្ចឹងអាឡោះក៏ប្រាប់ថាអ្នកបានទទួលហើយការដឹងឮរបស់មនុស្សកាលអ្នករស់នៅក្នុងឌុនយ៉ាអញ្ចឹងថ្ងៃនេះគឺយើងមិនមានអ្វីតបស្នងដល់អ្នកទេហើយយើងទាំងគ្នាក៏បានដឹងថាអ្នកដែលសតកោនៅក្នុងឧទិសក៏បានរំលឹកពីអ្នកដែលសតកោដែលគាត់សតកោត្របកលគាត់ជាអ្នកមានបានអ្នកអាឡោះសុផានអូក្លាប្រារិស្ទីគាត់មានបានគាត់សតកោហើយនៅថ្ងៃនោះគាត់ប្រាប់អាឡោះសុផានដែលថាគាត់សតកោដើម្បីអាឡោះសុផានអូក្លាប៉ុន្តែអាឡោះប្រាប់គាត់វិញថាការពិតនៃសតកោគឺដើម្បីឲ្យគេដឹងឮដើម្បីឲ្យគេកោតសរសើរថាអ្នកឯងគឺជាមនុស្សដែលសប្បុរសហើយគេបានហៅអ្នកឯងគេដឹងឮអំពីទង្វើរបស់អ្នកឯងហើយអញ្ចឹងថ្ងៃនេះគឺអ្នកឯងអត់មានអ្វីដែលត្រូវទទួលការតបស្នងទៅទីអញ្ចឹងជាចំណុចសំខាន់តទៅនឹងអាទិទេគឺអ្នកដែលធ្វើទង្វើអ្វីមួយដើម្បីអ្នកផ្សេងពីអល់ឡោះហើយគាត់រំពឹងផលបុណ្យពីអល់ឡោះកាលនេះគឺមិនអាចទទួលបានទេព្រោះថាអល់ឡោះនឹងផ្ដល់ឲ្យគាត់តបស្នងឲ្យគាត់តាមអ្វីដែលគាត់គិតតាមអ្វីដែលគាត់ចង់បានតែពេលបុគ្គលម្នាក់គាត់ធ្វើអ្វីមួយចង់ឲ្យគេដឹងឮអល់ឡោះនឹងឲ្យគេដឹងឮពីទង្វើរបស់គាត់ប៉ុន្តែថ្ងៃគីយ៉ាម៉ាត់គឺអល់ឡោះមិនមានអ្វីតបស្នងឲ្យគាត់ទេទីអល់ឡោះមិនតបស្នងឲ្យគាត់ទេដោយសារការតបស្នងគឺទៅតាមការនិយាយរបស់គាត់ដូចមានវិជ្ជាប្រាប់នៅក្នុងអ៊ីសាអ៊ីនណាមលអាម៉ាលបិននីយ៉ាពិតប្រកបអាម៉ាលទាំងអស់គឺអាស្រ័យទៅតាមការនិយាយតែពេលបុគ្គលម្នាក់គាត់ធ្វើអាម៉ាលដើម្បីអ្នកផ្សេងពីអល់ឡោះអល់ឡោះនឹងទុកឲ្យអាម៉ាលរបស់គាត់ទៅអ្នកផ្សេងនឹងអល់ឡោះមិនទទួលយកទេអញ្ចឹងនៅពេលដែលបុគ្គលម្នាក់គាត់មកប្រតិបត្តិសាឡាតដើម្បីឲ្យគេមើលឃើញដើម្បីឲ្យគេសរសើរដើម្បីឲ្យគេដឹងឮមនុស្សនឹងមើលឃើញគាត់អល់ឡោះនឹងឲ្យគេមើលឃើញគាត់ឲ្យគេសរសើរគាត់ឲ្យគេដឹងឮប៉ុន្តែនៅថ្ងៃគីយ៉ាម៉ាត់គឺគាត់មិនមានអ្វីទទួលការតបស្នងពីអល់ឡោះសុផាណូតអាឡារូទីអល់ឡោះបានមកទូលទៀតថាស៊ុមមអូរស្ដលគីតាបអលឡាឌីនស្តហ្វៃណាមិនអ៊ីបាឌីណាមានថាក្រោយមកយើងបានផ្ដល់ជាមរតកនៅគម្ពីរដល់អ្នកដែលយើងជ្រើសរើសនៃបណ្ដាខ្ញុំរបស់យើងមានថាអល់ឡោះសុផានអូតាឡាដល់នៅកូរអានដល់នប៊ីយើងមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមជារ៉ាសូលដែលអល់ឡោះសុផានអូតាឡាជ្រើសរើសជាងនប៊ីយើងគឺជាមក្លោកដែលល្អបំផុតមិនត្រឹមតែល្អជាងមនុស្សទេគឺល្អជាងមឡាអ៊ីកាតហើយល្អជាមក្លោកទាំងអស់ដែលអល់ឡោះបង្កើតចឹងអ្នកដែលអល់ឡោះជ្រើសរើសគឺជារ៉ាសូលចុងក្រោយជានប៊ីចុងក្រោយគឺជាអ្នកដែលល្អបំផុតចឹងបានយើងមើលនៅក្នុងអាយ៉ាកូរអានក៏ដូចជាហាឌីសនប៊ីមានបញ្ជាក់ប្រាប់ការជ្រើសរើសនប៊ីយើងមូហាម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាមជារ៉ាសូលគឺជាការជ្រើសរើសយ៉ាងពិតប្រាកដមិនជាការជ្រើសរើសលេសហើយទេគឺជ្រើសរើសពីពូជពងដែលល្អបំផុតជ្រើសរើសពីអ្នកដែលល្អបំផុតពីជនជាតិដែលអល់ឡោះសុផានអូតាឡារើសពីពូជពងដែលល្អពីទីកន្លែងដែលល្អនិយាយថាទឹកដីមក្កាជាទឹកដីដែលល្អប្រសើរបំផុតហើយរ៉ាសូលនេះគឺជារ៉ាសូលដែលល្អបំផុតរបស់អល់ឡោះសុផានអូតាឡាគម្ពីរអល់កុរអានដែលអល់ឡោះសុផានអូតាឡាបញ្ចុះមកក៏ជាគម្ពីរដែលល្អប្រសើរបំផុតអញ្ចឹងផ្ដល់ឲ្យដល់រ៉ាសូលដែលល្អប្រសើរបំផុតនប៊ីយើងក៏ជារ៉ាសូលដែលល្អជាងគេគម្ពីរដែលអល់ឡោះបញ្ចុះឲ្យនប៊ីក៏ជាគម្ពីរដែលល្អជាងគេហើយអ៊ុម្មាត់របស់រ៉ាសូលដែលល្អជាងគេក៏ជាអ៊ុម្មាត់ដែលល្អជាងគេដែរចៅអ៊ុម្មាត់មូហាម៉ាត់គឺជាអ៊ុម្មាត់ដែលល្អជាងគេក្នុងចំណោមបណ្ដាអ៊ុម្មាត់របស់នប៊ីផ្សេងៗនៅថ្ងៃគីយ៉ាម៉ាត់នៅក្នុងចំណោមបណ្ដាអ៊ុម្មាត់ទាំងអស់អ៊ុម្មាត់មូហាម៉ាត់គឺជាអ្នកដែលចូលសុគរអល់ឡោះសុផានអូតាឡាបានគេហើយនៅក្នុងចំណោមអ៊ុម្មាត់ទាំងអស់អ៊ុម្មាត់មូហាម៉ាត់គឺជាអ្នកដែលចូលសុគររបស់អល់ឡោះសុផានអូតាឡាច្រើនជាងគេនេះជារ៉ហ្មាត់ពីអល់ឡោះសុផានអូតាឡាចែកយើងមានកិត្តិយសដែលអល់ឡោះសុផានអូតាឡាបានឲ្យយើងស្ថិតនៅក្នុងចំណោមអ៊ុម្មាត់របស់រ៉ាសូលដែលល្អប្រសើរបំផុតក្នុងចំណោមអ៊ុម្មាត់ដែលអល់ឡោះបញ្ចុះឲ្យនៃគម្ពីរអល់កុរអានដែលជាគិតាបដែលល្អប្រសើរបំផុត
ហើយមានលក្ខណៈពិសេសជាច្រើនដែលអាឡោះសុផៃមកទៅលើជាឲ្យឧម្មាត់មូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមអាឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានថាគុនទុំខៃរអ៊ុមម៉ាតិនអ៊ុខ្រីជាតលិននាសមានន័យថាពួកអ្នកទាំងអស់គ្នាគឺជាឧម្មាត់ដែលល្អប្រសើរបំផុតដែលគេបញ្ចេញមកសម្រាប់មនុស្សលោកតែយើងត្រូវមានអារម្មណ៍ថាយើងគឺជាអ្នកដែលមានកិត្តិយសជាអ្នកដែលអាឡោះជ្រើសរើសឲ្យក្លាយជាឧម្មាត់របស់រ៉ាសូលដែលអាឡោះសុផៃនៅតើជ្រើសរើសគឺនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមហើយប្រសិនបើយើងក្លាយជាឧម្មាត់របស់រ៉ាសូលដែលអស់ភាសាជាងគេហើយយើងនៅតែមិនអាចចូលសូរ្យាអាឡោះសុផៃនៅតើបានទៀតសូថាតាស្ថានភាពយើងយ៉ាងម៉េចតាអក្រក់កម្រិតណាដែលយើងរស់នៅតាន់សម័យកាលដែលយើងស្ថិតនៅក្នុងចំណោមសម័យកាលចុងក្រោយគេប៉ុន្តែជាសម័យកាលដែលល្អព្រោះថាឧម្មាត់មូហាម៉ាត់ជាឧម្មាត់ដែលល្អជាងគេហើយយើងនៅជាពុះមុខយើងគឺមានគម្ពីរដែលល្អប្រសើរបំផុតគឺគម្ពីរអល់កុរអានឧម្មាត់មុនមុនគឺអត់មានដូចយើងទេគេមានគម្ពីរផ្សេងតោរ៉ាត់អេយេសាវុតប៉ុន្តែបើប្រៀបធៀបទៅលក្ខណៈល្អប្រសើរឬជាវិស័យវិសាលរបស់វាគឺមិនដល់គម្ពីរអល់កុរអាននេះទេប៉ុន្តែយើងឃើញថាតើនៅណាក្នុងចំណោមអ្នកដែលមានអ៊ីម៉ានដែលគាត់ស្គាល់អំពីនិមិត្តអធំធេងរបស់អល់ឡោះសុផានុក្រាមមួយនេះរហូតដល់អ្នកខ្លះគឺគាត់កូរ៉ានដែលជាគីតាបដ៏ល្អប្រសើរបំផុតគាត់មិនដាល់ទាំងបើកអានមិនដាល់ទាំងសិក្សាស្វែងយល់អំពីអត្ថន័យរបស់វាចឹងសួរថាទោះជាល្អប្រសើរបំផុតប៉ុន្តែបើគាត់អត់ទទួលប្រយោជន៍ពីវាគាត់នៅតែមិនអាចខ្លាយជាអ្នកដែលល្អប្រសើរបំផុតទេអញ្ចឹងត្រូវចាំថានៅក្នុងចំណោមអ្នកដែលរស់នៅអាខិរិសាម៉ាន់ដែលជាឧម្មាត់មូហាម៉ាត់នេះក៏មានអ្នកចូលដល់រកាអល់ឡោះសុបហានអូក្រាច្រើនដែរអញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នប្រសិនបើយើងអនុវត្តត្រឹមត្រូវតាមវ៉ាហីដែលអល់ឡោះបញ្ជាក់មកដែលមានកូរ៉ាននិងសុនណាដែលមានកូរ៉ានដែលជាគីតាបដែលល្អប្រសើរបំផុតយើងនឹងអាចក្លាយទៅជាអ្នកដែលល្អប្រសើរនៅក្នុងចំណោមឧបត្តិផ្សេងៗយើងនឹងក្លាយជាឧបត្តិដ៏ល្អប្រសើរបំផុតប៉ុន្តែបើយើងប្រឆាំងមិនជ្រើសរើសយកគិតាបដ៏ល្អប្រសើរបំផុតនេះធ្វើជាមគ្គុទ្ទេសធ្វើជាត្រីវិស័យសម្រាប់ដំណោះដល់មកផ្លូវយើងទេយើងក៏ក្លាយទៅជាមនុស្សដែលអក្រក់បំផុតដែរព្រោះថានៅពេលដែលគិតាបដ៏ល្អប្រសើរបំផុតនៅពេលដែលរសូលដ៏ល្អប្រសើរបំផុតបានមកដល់ហើយបុគ្គលម្នាក់គាត់នៅតែបដិសេធទៀតមានន័យថាគាត់គឺជាអ្នកដើរអក្រក់បំផុតគាត់គឺជាអ្នកដើរអក្រក់បំផុតនៅក្នុងចំណោមបណ្ដាអ្នកដើរអក្រក់ទាំងឡាយអល់ឡោះបានមានបន្ទូលទៀតថាហ្វាមីនហ៊ុមដាលីមុលលីនាហ្វស៊ីហ៊ីមានន័យថានៅក្នុងចំណោមអ៊ុម៉ាត់មូហាម៉ាត់អ៊ុម៉ាត់ចុងក្រោយមានន័យថាគឺបំពេញលើខ្លួនឯងតាមរយៈបាបកម្មសិនស៊ីមានន័យថាគឺគាត់សាងបាបកម្មអល់ឡោះសូមបានបញ្ជាក់ប្រាប់យ៉ាងច្បាស់វ៉ាមីនហ៊ុមមូកតាស៊ីដុនហើយមានអ្នកខ្លះទៀតគឺគាត់ឋិតនៅកម្រិតកណ្ដាលមានថាគាត់អនុវត្តត្រឹមតែប្រការវាយបគាត់ជាវាវិបំរាមហើយគាត់អនុវត្តត្រឹមតែប្រការវាយបទេវមិនហុំសាបិគុំបិលខៃរ៉ាត់ហើយនៅក្នុងចំណោមពួកគាត់គឺមានអ្នកដែលរស់រានគឺមានអ្នកដែលលឿននៅក្នុងការសាងទង្វើល្អបិអ៊ីមិលឡាហ៍តាមការអនុញ្ញាតពីអល់ឡោះសុផានុតាឡាចឹងនេះជាស្ថានភាពរបស់មនុស្សប្រភេទទី3នៃអ៊ុម្មាត់មូហាម៉ាត់មានន័យថាមានអ្នកខ្លះគាត់អនុវត្តទាំងប្រការវាយបទាំងប្រការសុន្នតហើយគាត់ចោលទាំងប្រការដែលហារ៉ាមហើយនិងប្រការដែលមក្រុបមានន័យថាគាត់ថាទៅក្នុងលំដាប់អបសារឧបត្តមានអ្នកខ្លះអនុវត្តតែវាយបជាវាពីបំរាមប៉ុន្តែប្រការល្អដែលជាប្រការសន្និដ្ឋក៏អត់ធ្វើទេហើយដល់កម្រិតទៀតជាងនឹងគឺអ្នកខ្លះគឺមានបាបកម្មទៀតមានថាគាត់មានការធ្វើប្រហែសគាត់ជាអ្នកដែលមានអ៊ីម៉ានដែរប៉ុន្តែជាអ្នកដែលសាងបាបកម្មតែមិនអល់ឡោះប្រាប់ថានៅក្នុងចំណោមនោះគឺហ្វាមីនហ៊ុមដាលីមុលលីនាហ្វស៊ីនៅក្នុងចំណោមពួកគាត់គឺមានអ្នកខ្លះបំពេញលើខ្លួនឯងតាមរយៈបាបកម្មផ្សេងៗអល់ឡោះប្រាប់ថាដាលីកាហ៊ូវលហ្វាឌុលកាប៊ីរនោះគឺជារ៉ាហ្មាត់ជាក្តីករុណារបស់អល់ឡោះសុផានូវតាឡាជាក្តីករុណារបស់ធំធេងពីអល់ឡោះសុផានូវតាឡា
جنات عدن يدخلونها يحلون فيها من أساور من ذهب ولؤلؤا ولباسهم فيها حرير الله برتقان سوچ چران تا چتی کلاي دال نن تر سنا لای چی امتا يدخلونها دبوكه نن چو تکنو وی يحلون فيها من أساور من ذهب ولؤلؤا كنن ممبئ اي بوكوت نن كنن than su nơi kêu ở làng ca đôi chỉ con đại phượng tìm mía con đại phượng tìm mía hai đấng cột vali ba su hong phi ha hariệt hai sự niệm tẹt ba phụ cốt nơi khăn ông than su kỳ phượng bị sột nơi khăn ông nhớ tham ra ca tập tài khôn cứ sầm rập sợi tây ca prapra miệng pra sầm rập tập tài khôn pran cứ thời ban an nhát sầm rập sợi tây ca prapra sột sầm rập sợi tẹt cứ trở bàn ăn nhát nơi khăn ông sát sát sám cứ xâm rạp sát rầy chúm lại bà rõ kỳ con bọn ai ra bà cứ được ở làng ca đôi chì mía đâm bây gồm o bàn thế hai con có bọn ai ra bà sốt bàn này bọn ta lấy khai kia mặt bà ca thật ngon ấy cứ trở bàn ăn nhát trở bàn ăn nhát ai huynh xâm rạp nè nơi khăn ông thang xua rồi bỏ Allah subhanahu ta lợt ai dì kênh tha sốt nơi khai nhú cứ khóc kỳ sốt đại miết lấy không tồn dư hai miết lấy không thay nó cứ khó vì miết thay miết lấy không tồn dư kinh alanka lấy không sửa ra cứ khó vì kinh alanka đại miết lấy không tồn dư đại là vì lực lấy không hoàn đề tha rồi biến ở ngoài đại miết lấy không sửa ra hai nơi ở ngoài đại miết lấy không tồn dư cứ đôi tâm tại chư mục tỷ mình đi tại chư mục đôi kia và tại ca bất là bao biết cứ vẫn đôi kia tỷ ở thì họ phải phải như thế đã phải phải đôi kia và tại lẽ cả là bao biết cứ một đôi kia thế rồi chia được bao nhiêu kiếp là ở sai bao nhiêu cứ một đôi kia thế cứ một đôi kia thế cho nên khi nào surga Allah subhanahu wa taala nã đã cho trong surga cứ lấy miên bẩm ram nơi quạt thiệt hại quạt trong ban ở quấy thì quạt đồng ban đồng sra đã Allah subhanahu wa taala ham quạt để không tồn nhớ để cây nút cứ halal sự lập quạt hay sra để cây nút mình mang chiếc ra đã hộp tới vừa ai sử dụng vừa chiếc ba vừa bị bay nhà sống thêm một tí họ thế cứ miền đồ chiếc ngắn hai mình một có phao ba phao là còn hai pro cap xem tiết đại nạn này không sử dụng có năng tự tu ban thì Allah subhanahu wa taala cứ lơ thì ở ngoài đã có cực thì khi ta được quên một câu mà đấy có ai tự tu ban roll ở ngoài đã có chồng rõ là vậy là chỉ cái đây bật ra là một thoát nhưng khi ta nên chia nhà mắt thông thiên một tay này không sửa ra Allah subhanahu wa ta'ala Allah Allah nhận đại biết iman thì lơ phí ca cất rồi bật khuất lơ phí ca bong rồi bật khuất lơ phí ca trong ban rồi bật khuất thế nên chỉ nhà mắt là thông thiên rồi bật Allah subhanahu wa ta'ala sửa ra nhận đại lấy không sửa ra Allah subhanahu wa ta'ala وَقَالُوا الْحَمْدُ لِلَّهِ الَّذِي أَذْهَبَ عَنَّا الْحَزَنَ إِنَّ رَبَّنَا لَغَفُورٌ شَكُورٌ phụ kế mình thả nạ này khăn ông thang su rồi bảo Allah subhanahu wa ta'ala toàn là gì thả Alhamdulillah mình thả rõ ca sở xa tương lai cứ xâm rạp Allah subhanahu wa ta'ala الَّذِي أَذْهَبَ عَنَّا الْحَزَنَ đã trông bán bụng bắt trên những phí phụ dưỡng nơi tục rùi xem xếp إِنَّ رَبَّنَا لَغَفُورٌ شَكُورٌ قد بقات الله سبحانه وتعالى جيم جار باجيو كي جينا دالا فيتو هاي نن جينا دال دن كن جينا دا طاب سنو دال او برسا وقت تنك جي ثم دا جيو جينا إسلام نكوة دال تطول بان بكا لأو نكرون دنيا جيو تيو تاب نكون جيبو الله سبحانه وتعالى ولي تايو صوتا الحمد لله هاي دال او برسا جينا بيو صوتا الحمد لله الذي بنعمته تتم الصالحات sân mà dương từ tu ban và ca là o để dương kinh chất và ca là o để chỉ ti cọp chất và dương cứ dương có bấy số nó mới bị chết vì ca phạm nó quân chỉ vụ Allah subhanahu taala số thì kiện nứng hai đứa bé để dương chưa được tết và ca mà là o và ca đang khởi dương mình ca lủng bá cứ dương có bấy số nó mới bị chết vì ca phạm nó quân chỉ vụ Allah subhanahu taala đây cứ dương số ta alhamdulillah ala kulli hal mình ta rồi ca số sai tới chỉ vụ Allah subhanahu taala cứ nơi cướp cả lại để sợ thành họ chẳng mình đây tha nét đại biết iman nơi cướp than đại tiếp thì có làm nó cuốn chỉ búa Allah subhanahu wa taala đã đáp nát qua đại biết chỉ vật đại không tồn nhẹ
chúng tôi chỉ còn chưa một tay bậc ca là còn pin chết hai bậc ca là còn một pin chết cả đó nhưng khi ta nhớ là còn mấy ca ấp một viên chỉ ca là một sao sờ có và ta nhớ là miên ca ấp một hai còn thiên đó là loại ca một tiết là lơ lửng còn ấp con chỉ mua Allah đã rước bậc ca nó sờ gặp quậy rồi ta còn đang thả quay đó Allah rước ai con cứ sờ ta là một sao sờ gặp quậy chắc phải khác tôi chỉ thôi con mình ca lồng bá tôi con nơi ta sờ tha alhamdulillah ala kulli hal mereka ตามนครนิบอัลลอฮ์ซุบฮานะฮูวะตะอาลากล่าวซาจูอัลลอฮ์ซุบฮานะฮูวะตะอาลากรุบสันเพียบทั้งหมดนั่นในครั้งสุรกะอัลลอฮ์ซุบฮานะฮูวะตะอาลาก็ตามนครนิบอัลลอฮ์ดังนี้คือถ้าในครั้งตัวนี้ตัวชีวะมีอย่างนั้นตัวชีวะบุคคลมันละก็มีตรอมสมัติชราอย่างนั้นก็มีอำนาจอย่างนั้นก็มีเนี่ยมาชราอย่างนั้นก็มันไอ้คิดพอดอันที่ตะกรุยได้คือในนั้นมันละนะครับมีตะกรุยก็การเมา ตั้งปีการเราได้ใช้สลับก่อนได้มีปัญหาได้ช่วยก่อนมีตะกรุยหลังคืออันเมื่อได้ในครั้งต้นเดียวรู้ทำวิจิตรกลายซาละมองบุคคลกระโดดก่อนได้ช่วยประเทศนั้นปัญหาเสียสิได้จิกาซาละมองพี่อัลลอฮ์สุภาโนตเลอร์ประเทศในครั้งสุดแก่อัลลอฮ์สุภาโนตเลอร์คืออันเมื่อที่ตะกรุยให้ยึดคิดว่าประกาศได้ก่อนมันจังลื้อที่ก่อนนั้นมันลื้อที่ประกาศได้ก่อนมันจังเคย ประการนั้นคือก่อนมันเคยดีประการนั้นแต่ก่อนมันจังแต่ก็ไปประการนั้นคือมันอายมากไปก่อนดีมีนิทาก่อนมันสนับลื้อสมใบตายเพี้ยสมใดดาวเมียนประหยัดกับฮาไลเพี้ยสมใดดาวเคยก่อนมันสบายเช่นมีนิทาเพี้ยสมใดแต่ก่อนสนับลื้อคือสมใจที่เพี้ยสมใดดาวเคยก่อนสบายดีเพี้ยสมใดดาวเคยประหยัดคือก่อนนั้นมันสนับลื้อเท่ในตรงส่วนเกออัลลอฮ์สุภาโนตเลอร์ ในครั้งตัวนี้ยิ่งที่ถ้ามนุษย์ตัวใบลอยอย่างนั้นก็กอดนึกแต่ลื้อเตี้ยสมใดดังเอ็ดเยอะกระบิกอดตัวจิกอลลอยอย่างนั้นบางกอดจิมโนลอยนั่นนั่นยิ่งมันลอยบิกอดคือมนุษย์กระบิกให้บางกอดจิมโนลกระบิกนั่นนั่นยิ่งกระบิกอดคือมีมนุษย์ชราลุกเตี้ยนั่นยิ่งบิกอดเช่นในครั้งตัวนี้มีหน้าเหมือนไอ้ เกิดรู้อย่างนี้เพื่อสมัยรัฐมนุษย์เพื่อสมัยเด็กความเป็นชาวสลับหรือเพื่อสมัยเด็กความเป็นสบายใจตีประเด็นในครั้งสุดก็อัลลอฮ์สุภาโนตเลอร์คืออัลเมียนดีเมื่อถ้าเพื่อได้เพื่อไอ้ข้อได้อัลสุพนเชิดสมัยแต่เพื่อได้เพื่อไปยาวสำหรับก็ก็ก่อนนั้นมันสลับหรือได้นี่คือเนื้อมัดได้เมื่อละขณะไปเลยในครั้งสุดก็อัลลอฮ์สุภาโนตเลอร์เมื่อถ้าประกาศอัครคือมันเมียนสมัยตาบันติมันเมียนสมัยตาบันติเชื่อว่าในครั้งสุดก็ คืออดมีนไปยกดียืนในครั้งตัวนี้นี่มีนไปยกเป็นไงภาษายืนเป็นการในฮอตในครั้งเป็นไงอัลลอฮ์สุภาโนตเลอร์ประกาศไปยกทำไมยืนเป็นการสมระพุทธายืนสมระยืนสมระนี่ทำไมเก๋ทำไมไอ้โครงการยืนบานรุมซายตกรวยทำไมโครงการยืนอาจุบัตเลยการในฮอตได้มีนประธานเนี่ยในครั้งสุดก็อามีการในฮอตดิ เจ้าอัตริกาสมราติคือผู้ก่อสบายเฉียงระหดอดมิ้นเปยุกสำหรับปฏิมิ้นท่ากระต่ายหรือสบายตายบุ่มบกอดมิ้นประกาศดารุทานอดมิ้นประกาศดารนอมอ้อยก่อนมาสบายเช็ดประกาศดารเรียงก่อนอดพิพิธีดีบอกก่อนคืออดมิ้นติเจ้าในครั้งสุดก็อัลลอฮฺสุภาโนตเลอร์คือมันตรีกาเดจิคุณในครั้งตัวนี้ยังตรีกาเดจิตรีกาสมราโดยแต่เพียงเจ้าเราในครั้งวันเดชะ การเดียการสมรานนี้คือจิตบอกโอนหรือว่าสุดสลับอันนั้นมาฟุลเมาส์การสมรานนี้คือจิตบอกโอนสลับจึงเนี่ยในขนมท้าวสุอัลลอฮฺสุภาโนตเลอร์คืออัตริกาเดจิผู้หญิงคือถ้าในเพศบุคคลมันได้ก่อนเดย์ก่อนได้ดังครูนถ้าจุดการก่อนอัลสลับในทางเพศก่อนเดย์ก่อนอัลลอฮฺสุภาโนตเลอร์มันอุบลอายุชีวิตก่อนได้ก่อนวันเดย์ก่อนอัลสลับ นั่นในครั้งสุดก็อัลลอฮฺสุภาโนตเลอร์อัตริกาเดย์ทำไมสมราติคือการนี่จิตในมวยดังจิตในมาตรฐานเทนที่อัลลอฮฺสมรับนั่นในครั้งทางสูรบอกอัลลอฮฺสุภาโนตเลอร์อัลลอฮฺอัลลอฮฺนาดารุลมุคามะตีมินฟัดลิฮิลายามัสซูนาฟิฮานัสบุวะลายามัสซูนาฟิฮาลูบุที่นั่นในครั้งทางสูรก่อน ครามนกคนชิบุอัลลอฮ์ให้กอดบานในยีเจธาอัลลอฮ์สุภาโนตะลาชีนะดาลเตียนเอาเยงในตีกันไลสนะเนยดาลอ้อประสาดาย
រហម័តរបស់ទ្រង់ដោយក្តីករុណារបស់ទ្រង់ហើយទីកន្លែងនោះគឺឡាយមសូណាភីហានសបទីកន្លែងនោះគឺគ្មានទេការនិហតវឡាយមសូណាភីហាលូហូហើយទីកន្លែងនោះក៏គ្មានដែរការលំបាកនៅក្នុងទុនយាបើយើងចង់សម្រាកនៅក្នុងទុនយាទុនយានេះគឺមិនមែនជាទីកន្លែងសម្រាកទេវាជាទីកន្លែងដែលយើងនៅហត់ជាទីកន្លែងដែលយើងត្រូវធ្វើដោយអ្នកចំការរដូវកាលដែលយើងនៅក្នុងទុនយាគេប្រៀបដូចជារដូវកាលដាំដុះសម្រាប់អ្នកចំការអញ្ចឹងបើសិនជានៅក្នុងរដូវកាលដាំដុះបុគ្គលម្នាក់គាត់ផ្លែនៃហត់គាត់ចង់សម្រាកនៅរដូវកាលដាំដុះអញ្ចឹងពេលរដូវកាលប្រមូលផលមកដល់គាត់នឹងគ្មានអ្វីប្រមូលផលទេអញ្ចឹងអ្នកស្រែអ្នកចំការនៅពេលរដូវមកដល់គេគាត់ទោះបីហត់នឿយយ៉ាងម៉េចគាត់ចាំបាច់ត្រូវតែខិតខំនៅក្នុងការសាព្រោះខិតខំនៅក្នុងការដាំដុះដើម្បីពេលរដូវកាលប្រមូលផលមកដល់គឺគាត់ទទួលផលគាត់សប្បាយរីករាយនឹងផលដែលគាត់នឹងទទួលបានប៉ុន្តែបើសិនថាអ្នកស្រែចំការខ្លះគាត់ខ្ជិលច្រអូសគាត់ថាគាត់ចង់សម្រាកនៅរដូវកាលដែលគេដាំដុះចង់បើឱកាសឬក៏រដូវកាលនឹងវាកន្លងផុតពេលដែលគេប្រមូលផលណាស់ដែលនេះហត់រដូវកាលប្រមូលផលមកដល់គេសប្បាយរីករាយពួកគេទទួលផលពីការនេះហត់របស់គេពីទង្វើរបស់គេចឹងអ្នកដែលមិនបានដាំដុះសួរថាគាត់មានអីទទួលផលមានអីប្រមូលផលឬគេចឹងមកគាត់ចង់ស្រួលនៅរដូវកាលដែលគេលំបាកគាត់នឹងខកចិត្តនៅរដូវកាលដែលគេសប្បាយរីករាយចឹងយើងនៅក្នុងទុនយាក៏ដូចគ្នាប្រសិនបើបុគ្គលម្នាក់គាត់ខ្លាចនៅហត់ចង់ឲ្យខ្លួនឯងសម្រាកចង់ឲ្យខ្លួនឯងស្រួលគាត់នឹងខកចិត្តនៅពេលដែលអល់ឡោះសុផានុតាឡាតបស្នងលើផលសម្រាប់អ្នករស់នៅក្នុងទុនយានៅពេលដែលយើងនៅពេលយកបុគ្គលម្នាក់ដែលគាត់ចង់ក្រោបសាឡាសុណិតទៅពេលយកនិយាយថាពេលនោះខ្លួនយើងយ៉ាងម៉េចបុគ្គលគ្រប់រូបគឺមិនខុសគ្នាប្រមាណទេពេលយកគឺគាត់ត្រូវការសម្រាកលុយទេពេលយកត្រជាក់គាត់ត្រូវការដណ្ដប់ពួយដើម្បីឲ្យខ្លួនប្រានរបស់គាត់មានផាសុខភាពបើថាស្មោះថាកម្លាំងអីដែលរុញគាត់ឲ្យគាត់ងើបពីក្រែងើបពីកន្លែងគេងរបស់គាត់ទៅយកអូដូឲ្យអាចញ៉ាំធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូមដូអាទៅជាមួយអល់ឡោះសូត្រកូរ៉ាន វិគិតនៅក្នុងពេលហ្នឹងសួរថាកម្លាំងអីដែលរុញច្រានគាត់គឺក្តីសង្ឃឹមអំពីការរិះរោការពេញចិត្តពីអល់ឡោះការតបស្នងពីអល់ឡោះនៅថ្ងៃដែលគាត់ជួបនឹងអល់ឡោះមានន័យថាបើយើងដេកតទៀតនៅក្នុងពេលនេះមានន័យថាពេលនេះគឺយើងខាតហើយពេលដែលប្រមូលផលគឺពេលហ្នឹងគឺយើងអត់ទទួលផលទេប៉ុន្តែបើយើងជំនះហើយយើងតស៊ូបន្តិចត្រមបន្តិចដើម្បីបន្តិចទៀតយើងនៅមានភាពងាយស្រួលគឺយើងនឹងអាចក្រោកហួតព្រោះថាយើងក្រោកដោយភាពញញឹមដើម្បីទៅទទួលការតបស្នងពីអល់ឡោះសុផានូតាឡាតែនិយាយថាមិនមែនអ្នកដែលក្រោកសាឡាពេលយប់រួចគាត់ជាមនុស្សដែលមិនត្រូវការគេងមិនត្រូវការសម្រាកមែនទេគាត់ជាមនុស្សដូចគ្នាប៉ុន្តែហេតុផលដែលរុញច្រានគាត់ឲ្យក្រោកពីកន្លែងគេងទៅប្រតិបត្តិសាឡារួចគឺអ៊ីម៉ានរបស់គាត់ការជឿជាក់ពិតប្រាកដរបស់គាត់ជាមួយអល់ឡោះដែលថាទង្វើរបស់គាត់នេះគឺមិនបាត់បង់ទេគាត់នឹងទទួលផលយើងត្រូវគ្នានាំគ្នាពិចារណាមើលថាជាមួយអ្នកដែលរស់ស៊ីឧទាហរណ៍អ្នកនេសាទនៅក្នុងរដូវកាលរដូវត្រីមកដល់អ្នកខ្លះគឺគាត់ខំរកទាំងថ្ងៃទាំងយប់និយាយថាគាត់ពេលខ្លះនៅហត់ប៉ុន្តែអាការនៅហត់របស់គាត់នោះគឺគាត់ធ្វើដោយពេញចិត្តដោយការញញឹមដោយសារគាត់រំពឹងផលបើគាត់ដេកក្នុងយប់ណាមួយថ្ងៃណាមួយថ្ងៃនេះគឺគាត់អាចបានផលដែរបាទចឹងគាត់ឃើញខាតជាក់ស្ដែងចឹងគាត់ជំនះទៅរួចហើយបងប្អូនយើងខ្លះគាត់ទៅទិញបន្លែទិញផ្លែឈើគាត់ក្រោកតាំងពីយប់នៅខ្លះម៉ោង2នៅខ្លះម៉ោង3គាត់ទៅរួចដោយសារអីគេនិយាយថាពេលនោះជាពេលដែលគេសម្រាកពេលដែលគេសម្រាកប៉ុន្តែសួរថាកម្លាំងអីដែលរុញច្រានគាត់គឺផលគាត់រំពឹងថាបើគាត់ដេកគាត់ចង់ស្រួលពេលហ្នឹងពេលព្រឹកគាត់អត់មានអីទេអត់បានចំណូលអីទេដេកបានស្រួលខ្លួនប៉ុន្តែគាត់អត់កម្រៃឬក៏ស្អីហ្នឹងប៉ុន្តែបើគាត់ជំនះទៅយ៉ាងម៉េចគាត់អាចទទួលបានលេខស្ទីពីអល់ឡោះសុផានូតាឡា
chương nét đời miên im ăn có được như này lấy giúp nam mua để con trong và nói luôn ở sưu đây để sưu chương giúp nó quật hà còn nó khơi ca khát bao nửng chương còn có ai cao tới rồi đời xa cả nhà nửng cứ đôi khi nét đời cao còn rồi đời xa ấy cũng rất để kịp chia chẽ và pháp sau mà ta chỉ muốn nét là con chia chẽ rằng quất và con cứ con nó cao rồi đời xa ta im ăn quất và con và phải đi khơi ta nơi đời cao kia vượt cây la mà đâu nè kha kê vượt qua năm vật tê kế kêu ca vật tê hiếng màu pi màu bay màu muối nè đặt tam đa nè đặt sanh hà vi sai cây lá còn nơi tại cao mưa ban rồi đấy còn nơi họ còn người kế của ta thì xa cao sờ lanh vào phần chân nè đây sờ lanh âm mal của đức thiền đi khinh tha sờ lanh âm mal của đa thiền đức thiền đa nè kha còn sờ lanh cây lá và còn mình ai khó khăn chân nè đây sờ lanh Allah subhanahu wa taala chỉ vô ibadat đa đã bao quát cứ quát được bây là khó khăn cứ quát đái đôi đái một cô đã sờ lanh cây lá một cô đã sờ lanh một bó và làm ăn tới ủng phí ở đây là quát sao bàn được cái gì thì khi ta cũng lăng chất đây chúng mình ta to là bánh hàn cứ im ăn đây chúng bố Allah subhanahu wa taala sẽ như thế này gì gặp con anh ta áo khô rồi bọc nhóm trông lúc bác bọc thích đi trong tuần giờ đi là mấy yên sửa lực ngay để chúc nâng Allah subhanahu wa taala sắp chân nơi hát bằng tích như khăn ông ra đây cao đám đó nè là bây giờ thật tốt khó nước khai để chụp Allah subhanahu wa ta'ala và tốt được kiếm vị trí và sân mà dương trong sử dụng luôn nơi quên ní thì dương nó sẽ đại cao nước khai đã Allah subhanahu wa ta'ala và các là tốt khó chứ dương tới chùm rừng chất dương tha rõ bằng tích rồi nì mình mên chi tiết cầm lại xâm rạ thì chi tiết cầm lại để dương tới phư về đại bán tới đâu surga Allah subhanahu wa ta'ala vì chỉ biết là những sự ra giang bình định câu nói của Imam Ahmad có thọc sư cũng có bác quát ha ta được phê ra bằng sự ra cũng có khơi những cục bác quát phê dục máu cứ khắp khám bằng prai nâng ca thư và đặt Imam Ahmad có thọc lại ta hát ta ảo mạ ưu la qa dà mai ya phê dân nà nhóm ở miền phê sự ra thì nó không còn nhớ lúc ta tạc nhóm bàn đạc chiếc đam rồi bác nhóm tạc nhóm surga rồi bác Allah subhanahu wa ta'ala. Thế khi ta nói chuyện phía xuống đây là đã sao lại đại dương có bây giờ cũng rưu tam phục vật hay là bí dương chắc sau đây là bí dương chỉ cũng rưu đó là ổ là bí dương bác bác sá-la là phê dục tràn hay cho sá-la dù ai sá có suốt là bí dương thơ Allah sá-la phải thô ai là bí thơ ngó thơ bác bác cam vì môn nông phê kra hát hết chứ là bí không răng lên Nabi kata bikan Aisyah minta afala aku na abdan syakura minta Allah sallallahu alaihi wasallam anjing tak siam mentah amnakun cibu Allah sallallahu alaihi wasallam yang baik cek yang berkat pika kaya amnakun cibu Allah nikmat Allah sallallahu alaihi wasallam lelah yang hanya kerasa bahawa yang roh penuh ni cek yang kau bayi min tunggu ikhlas dan bayi cika becah pika kaya amnakun cibu Allah subhanahu wa ta'ala kena saya yang bawa mawa yang semerah terang sana subhanakallah bihamdik insyaAllah ilah ilah ant astagfirullah wa atubu ilaih.